ធ្វើបន្តាមម្លាំងទ្របលើហ៊ូមិនគប់ដែលខ្លួនមានកុំឲ្យខឹងក្រោយនាំខូចទៀតចំណាយធនធានអត់បានផលមានមិនបានធ្វើប៉ុណ្ណោះហើយកុំទៅប្រៀបធៀបខ្ញុំក្រទៅវត្តមិនបានអញយើងអ្នកថាខ្លួនឯងតើហេអ្នកក្រគេមិនឲ្យចូលវត្តអញថាខ្លួនឯងតើអញ្ចឹងយើងមានសទ្ធាប៉ុណ្ណាធ្វើប៉ុណ្ណោះដែរក្នុងការធ្វើបុណ្យនានាយើងចាំបាច់ត្រូវតែមានបច្ច័យច្រើនសម្ភារៈច្រើនតញ្ញាទានច្រើនប្រគេនប្រសង់ដែរទេអត់ទេណាស់សុំមកថាទៅវត្តតើមានសម្ភារៈច្រើនហ្នឹងខុសវត្តហើយចុះឧទាហរណ៍បើខ្ញុំអត់មានលទ្ធភាពច្រើនខ្ញុំមានតែ500រៀលទៅប្រគេនលោកខុសដែរហើយបើយើងនិយាយអញ្ចឹងងប់ថ្ងៃក្រោយអ្នកក៏ឡើងហ៊ានចូលវត្តអញ្ចឹងចង់វិញថាធ្វើបុណ្យតាមម្លាំងទ្របលើហ៊ូមិនគប់ដែលខ្លួនមានកុំឲ្យខឹងក្រោយនាំខូចទៀតចំណាយធនធានអត់បានផលមានមិនបានធ្វើប៉ុណ្ណោះហើយកុំទៅប្រៀបធៀបខ្ញុំក្រទៅវត្តមិនបានអញយើងអ្នកថាខ្លួនឯងតើហេអ្នកក្រគេមិនឲ្យចូលវត្តអញថាខ្លួនឯងតើអញ្ចឹងយើងមានសទ្ធាប៉ុណ្ណាធ្វើប៉ុណ្ណោះដែរកុំទៅតាមគេមានអ្នកខ្លះខ្ចីគេមកធ្វើបុណ្យខ្ញុំអត់លើកទឹកចិត្តទេមានមិនបានធ្វើប៉ុណ្ណោះទៅសម័យព្រះមានទេពធីតាមួយទៅកើតទេវលោកទៅកើតទេវលោកគេមានបុណ្យគេមានទ្រព្យគេធ្វើអីគ្រប់យ៉ាងទាំងអស់មានទេពធីតាមួយនោះអត់មានអីធ្វើគេទេមានតែកម្លាំងកាយកម្លាំងចិត្តធ្វើម៉េចពាត់ឲ្យជប់ឲ្យចិត្តការពារសុវត្ថិភាពឲ្យគេធ្វើម៉េចកុំឲ្យនរណាគេមកលួចតំណប់ជើងអ្នកមកធ្វើបុណ្យដល់ពេលអានិសង្ឃនៃការយាមតំណប់ជើងឲ្យគេទៅកើតទេវលោកព្រះមោគលានលោកយាងទៅនឹងឯងធ្វើបុណ្យអីបានជាមានបរិវារច្រើនម៉េចម្ចាស់ហើយខ្ញុំកណាធ្វើបុណ្យតិចណាស់បើខ្ញុំកណាប្រាប់ទៅខ្ញុំណាអៀនអេប្រាប់អាត្មាមកធ្វើបុណ្យអីបានជាបរិវារច្រើនម៉េចហើយទ្រព្យសម្បត្តិអីសម្បូរសบายអត់បាត់សោះចឹងបុណ្យតិចចឹងព្រះអង្គកុំសួរអីមកប្រាប់អាត្មាមកធ្វើបុណ្យអីធ្វើបុណ្យយាងតំណប់ជើងឲ្យគេព្រះអង្គឃើញទេម៉ាំតិចនឹងឯងតែខ្ញុំចង់បញ្ជាក់ដល់បង្ហាញថាអីយើងមកអត់ឃើញតម្រុយនៃប៉ុននោះយ៉ាងម៉េចឲ្យផ្លូវចិត្តរបស់គាត់ស្អាតគាត់តែយាមតំណប់ជើងគេធ្លាប់សម្បត្តិក៏សបោហោហៀអ្វីគ្រប់យ៉ាងទាំងអស់អ្នកណាគេចង់លួចចង់កឹបកេងចង់អីគឺអត់បានដោយសារអីដោយសារអានេះសងយាមមិនឲ្យបាត់បងអញ្ចឹងទេវតានឹងដោយប៉ុនតិចនឹងឯងអញ្ចឹងចង់បិទឡើងនេះខ្ញុំចង់លើកទឹកចិត្តថាទី1កុំគិតថាធ្លាប់តិចសំខាន់ផ្លូវចិត្តរបស់យើងជាថ្លាអត់ទី2កុំគិតថាទ្រពតិចនៅពេលដែលយើងចូលទៅដល់វត្តដែលយើងបានសមាទានសិលអត់ទី3កុំគិតថាទ្រពយើងតិចនៅពេលដែលយើងចូលទៅដល់វត្តតើយើងបានចម្រើនភាវនាឬអត់មានតែចម្រើនបញ្ញាមួយទៀតនៅពេលដែលយើងចូលទៅដល់វត្តកុំគិតថាទ្រពតិចតើយើងបានថ្វាយបង្គំប្រសងប្រគេនលោកធម្មទៅដែរឬអត់បុណ្យសម្រេចនៅលើចេតនារបស់យើងចេតនាហាងភិក្ខវេបញ្ញាវតិមេមនីភិក្ខុទាំងឡាយចេតនាជាទូបុណ្យវាអត់នៅលើទ្រពទេប៉ុន្តែមិនមែននិយាយអញ្ចឹងប្រអប់អ្នកមានទ្រព្យច្រើនទេបើមានច្រើនធ្វើទៅបើមានតិចធ្វើទៅកុំចោលបាទ